ជាសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍កម្មកានឆាណែលញុំហងវីដេអូនេះក៏ខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នាអំពីវិធីបំបត្តិក្លិនមិនល្អនៅក្នុងបន្ទប់ទឹកវិញម្ដងគ្រឿងផ្សំគឺមានក្រូចសើចពីរផ្លែចា៎អ្នកទាំងអស់គ្នាក៏អាចដាក់ជាទឹកក្លិនដែលមានលក់នៅលាក់គីឬក៏បណ្ដាផ្សារផ្សេងចា៎តែខ្ញុំបានទិញទឹកក្លិននឹងទេហើយខ្ញុំក៏ធ្វើការហាន់ក្រូចសើចឆ្កឹះយកគ្រាប់ចេញចា៎នេះគឺជាទឹកអាកុលចាមិនមែនជាទឹកបាញ់កញ្ចក់ទេកុំច្រឡំខ្ញុំយកទឹកអាកុលលាយជាមួយនឹងទឹកក្រូចសើចហើយបន្ថែមទឹកក្រូចឆ្មារតិចតួចដោយសារតែខ្ញុំឃើញក្រូចសើចខ្ញុំតិចពេកយកចាធ្វើការចាក់អាកុលក្នុងបរិមាណរៀងច្រើនជាងទឹកក្រូចសើចហើយនឹងទឹកក្រូចឆ្មារចាបើសិនជាអ្នកទាំងអស់គ្នាមានប្រភេទជាទឹកអប់ដែលក្លិនក្រអូបជាប់បានយូរអ្នកទាំងអស់គ្នាក៏អាចដាក់បានដែរប៉ុន្តែមិនបាច់ដាក់ទឹកក្រូចឆ្មារដាក់ទឹកក្រូចសើចដូចខ្ញុំទេដាក់តែអកុលជាមួយនឹងទឹកអប់ឬក៏ទឹកក្លិននឹងមកចាហើយនឹងក្រដាសជូតមាត់ចាយកក្រដាសជូតមាត់ឈ្មោលញុកចាខាត់ក្រដាសជូតមាត់អស់ច្រើនដែរចាបន្ទប់ទឹកអ្នកទាំងអស់គ្នាបើសិនជាឧស្សាហ៍សម្អាតណាដុសសាប៊ូបានល្អគឺអត់មានក្លិនទេបបផ្ទះខ្ញុំអត់ក្លិនតែម្ដងដោយសារខ្ញុំអត់សាសម្អាតចាវិធីដាក់បែបនេះគឺទុកអត់បានយូររួចដាក់ទឹកក្លិនទេបងប្អូនបងប្អូនចាវីដេអូខ្ញុំគឺដល់ទីបញ្ចប់សូមអរគុណដល់អ្នកនាងដែលបានតាមដានទស្សនាតាមពីដើមរហូតដល់ចប់ចាជម្រាបលាបាយបាយ